Let me know if you need any help with using your pod. អ្នកស្រីរីយ៉ាណារ៉ានីអាយុ30ឆ្នាំចង់បង្រៀនតាំងពីក្មេងអ្នកស្រីទើបមកពីប្រទេសឥណ្ឌាមករស់នៅកោះ CNMI ឬ Commonwealth of the Northern Mariana Islands.So I would line up my dolls. ខ្ញុំធ្លាប់តម្រៀបតុក្កតាជាជួរជាជួរក្រោយចេញពីសាលាខ្ញុំធ្វើដូចជាខ្ញុំកំពុងបង្រៀនសិស្សក្នុងថ្នាក់អញ្ចឹងសប្តាហ៍ថ្ងៃថ្នាក់របស់អ្នកស្រីមានសុទ្ធតែគ្រូបង្រៀនដែលព្យាយាមរៀនរបៀបជំនះឧបសគ្គក្នុងការអប់រំសិស្សនៅលើកោះ Marianas ដែលជាទឹកដីអាមេរិកក្នុងមហាសមុទ្រ Pacific នៅទីនេះពលរដ្ឋ 38% រស់នៅក្នុងភាពក្រីក្រហើយព្យុះត្រូពិចអាចបិទសាលាម្ដងរាប់ខែThey are not really thinking about education at that time. គ្រានោះពួកគេមិនបានគិតពីការអប់រំទេ។ទីបំផុតពេលយើងត្រឡប់ចូលរៀនវិញយើងមានគម្លាតដ៏ធំនៃការអប់រំចាប់ពីពេលដែលយើងអត់បានរៀននៅសាលាពី3ខែមុននិងពេលចុងឆ្នាំ។អ្នកស្រីណារ៉ានីជឿថាបច្ចេកវិទ្យាអាចជួយភ្ជាប់គម្លាតនោះបាន។សម្បីមុនពេលត្រូវរៀនតាមអនឡាញក្នុងគ្រាជំងឺឆ្លងរាតត្បាតសម្រាប់សិស្សទូទាំងប្រទេសអ្នកស្រីធ្វើដំណើរទៅកោះ Marianas.បណ្ដុះបណ្ដាលគ្រូឲ្យបង្កើតខ្លឹមសារមេរៀនតាមអនឡាញដ៏ទាក់ទាញអនុវត្តការអប់រំពីចម្ងាយដើម្បីបំពេញបន្ថែមកង្វះបុគ្គលិកលើកោះដាច់ស្រយាលនេះគាត់តែងតែព្យាយាមរុញពួកយើងធ្វើឲ្យកម្មវិធីកាន់តែល្អប្រសើរលោកគ្រូថាការងាររបស់អ្នកស្រីរីយ៉ាបានធ្វើឲ្យជីវិតផ្លាស់ប្ដូរពេលអ្នកចូលក្នុងថ្នាក់ដែលអ្នកស្រីបង្រៀនវាអស្ចារ្យណាស់ព្រោះកូនសិស្សមានឱកាសទទួលបានការសិក្សាដែលពួកគេមិនអាចទទួលបានបើគ្មានអ្នកស្រី Honestly if Dr. Nathrani never actually became a teacher she never taught in Hopwood បើអ្នកស្រីបណ្ឌិតណារ៉ានីមិនបានក្លាយជាគ្រូទេហើយបើអ្នកស្រីមិនដែលបង្រៀននោះខ្ញុំមិនដឹងថាតើរូបខ្ញុំនិងមិត្តភ័ក្តិខ្ញុំនឹងអាចសម្របខ្លួនទៅនឹងសង្គមសពថ្ងៃបានយ៉ាងម៉េចទេពេលយើងមានការវិវត្តខាងបច្ចេកវិទ្យាសម្រាប់អ្នកស្រីណារ៉ានីជំរើសនោះកំណត់ជោគជ័យរបស់អ្នកស្រីផ្ទាល់អ្នកស្រីណារ៉ានីថ្លែងថាJust because we're from a small island it doesn't mean that ការដែលយើងមកពីកោះតូចមួយมันមានន័យថាឱកាសពួកគេមានកម្រិតនោះទេបើពួកគេខំប្រឹងនោះពួកគេនឹងឃើញខ្លួនឯងសម្រេចក្តីសុបិននោះសុបិនសម្រាប់សិស្សរបស់អ្នកស្រីឥឡូវភ្ជាប់ទៅនឹងសុបិនរបស់អ្នកស្រីផ្ទាល់សម្រាប់អ្នកស្រី Jessica Stone ពីរដ្ឋធានី Washington ខ្ញុំសាយមុនី VOA